តម្រុយឆ្នោតខ្មែរទី10ខែ8 2026លេខអុកខ្ទង់មានដូចជាខ្ទង់8ខ្ទង់20និងខ្ទង់0លេខរងមាន86 28និង01 3លេខមាន278និង502។